វត្តសុវណ្ណភូមិគម្រោងដីឡូលំនៅឋានដែលស្ថិតនៅក្នុងខណ្ឌកំពង់រាជធានីភ្នំពេញផ្លូវជាតិលេខ4ទល់មុខផ្សារបៃចានតាមផ្លូវក្រវ៉ាត់ក្រុងលបឿនលឿនលេខ42ដែលជាតំបន់មានរោងចក្រសហគ្រាសមានប្រព័ន្ធលូប្រព័ន្ធទឹកភ្លើងគ្រប់គ្រាន់ហើយជាពិសេសនោះគឺអតិថិជនអាចទទួលបាននៅប្លង់រឹង 100% ហើយមានលោកយុទ្ធរាជនីដែលជាតារាសម្ដែងជើងចាស់និងជាម្ចាស់គម្រោងនេះផងដែរបាទហើយសហការីរបស់គម្រោងវណ្ណសុវណ្ណភូមិរងចាំទទួលអតិថិជនដែលមានបំណងចង់ជិវនៅដីលោលំនៅឋានដោយកក់ក្ដៅបំផុត